ជំរាបសួរបងប្អូនទាំងអស់គ្នាវីដេអូនេះខ្ញុំសូមបង្ហាញបងប្អូនពីរបៀបដាក់លេខកូដនៅលើទូរស័ព្ទ iPhone គ្រប់ស៊េរីគ្រប់ model គឺដូចគ្នាទាំងអស់ទេបងប្អូនបងប្អូនធ្វើតាមខ្ញុំមកបងប្អូនចូលទៅក្នុងកម្មវិធី setting បន្តមកទៀតបងប្អូន scroll លើខាងក្រោមរកពាក្យថា Touch ID and Passcode កន្លែងនេះហើយបើសិនជាបងប្អូនរកពាក្យនឹងអត់ឃើញទេបងប្អូនអាចចូលកន្លែងពាក្យថា search នៅខាងលើ setting ហ្នឹងបាទចុចរកពាក្យថា Touch ID នឹងមកបន្ទាប់មកគឺវាលោតបែបហ្នឹងបងប្អូនចុចចូលមកបន្តមកទៀតមកដល់កន្លែងនេះឃើញពាក្យថា turn off passcode អធ្យាស្រ័យ turn passcode on ចុចចូលមកបន្តមកទៀតបងប្អូនត្រូវចុចលេខកូដដែលបងប្អូនមានបំណងចង់ដាក់ហ្នឹងគឺចង់ដាក់លេខកូដអីបងប្អូនចុចទៅហើយសូមចាំថាត្រូវថាចាំលេខកូដឲ្យច្បាស់បើយើងចង់ដាក់លេខកូដអីយើងចាំលេខនោះឲ្យច្បាស់កុំអវៈអវើកុំបន្លែបន្លំកន្លែងហ្នឹងវាអត់អាចបលែងបន្លំបានទេព្រោះអីបើសិនជាយើងចុចខុសវានឹងមានបញ្ហាដល់ទូរស័ព្ទរបស់យើងឧទាហរណ៍ថាលេខ1ទាំងអស់ចុះបន្តមកនេះចុចខាងលើបាទបន្តមកទៀតចុចលេខកូដដែលយើងបាញ់ដាក់បាញ់មិញហ្នឹងលេខ1ទាំងអស់ហ្នឹងមកបងប្អូនដាក់មុននឹងដាក់លេខអីដាក់លេខហ្នឹងតាមហ្នឹងមកបន្តមកទៀតលោតបែបនេះគឺបើសិនជាទូរស័ព្ទរបស់បងប្អូនមានជាប់ iCloud គឺវាលោតបែបហ្នឹងទេគឺវាលោតបែបហ្នឹងហើយអញ្ចឹងបងប្អូនបើសិនជាមិនចង់ឲ្យពាក់ព័ន្ធជាមួយ iCloud បងប្អូនចុចពាក្យថា cancel នេះមកបាទបងប្អូនឃើញពាក្យកន្លែងនេះអត់ពាក្យថា turn passcode off ហ្នឹងមានន័យថាយើងបានដាក់ជាប់រួចហើយហើយអធ្យាស្រ័យកន្លែងហ្នឹងផងបើសិនជាខ្ញុំចុច lock screen ឲ្យបងប្អូនឃើញថាជាប់ password គឺ record នឹងដាច់ហើយអញ្ចឹងខ្ញុំអត់អាចចុចបានទេបងប្អូនសាកចុច lock screen បន្ទាប់មកវិញបើកមកវិញមកគឺវានឹងឃើញជាប់លេខកូដហើយបងប្អូនចុចលេខកូដដែលបងប្អូនបានដាក់មិញហ្នឹងមកនឹងឃើញថាជាប់លេខកូដហើយវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនមានចម្ងល់អាច comment សួរខ្ញុំបានជម្រាបលាជួបគ្នាវីដេអូក្រោយ bye bye.